រឿងបញ្ចបាបីទេយើងធ្លាប់ឮបញ្ចបាបាណាចឹងហ្នឹងក៏កោណាលៈព្រះបរមពុរិស័ទហ្នឹងសំដែងដែរណានាងបញ្ចបាបីហ្នឹងនាងហ្នឹងមានសភាពអាក្រក់ដែលជាផលរបស់បាប5យ៉ាងចឹងគឺដៃជើងភ្នែកច្រមុះមាត់ខុសកន្លែងវាបោចធំតូចអីចឹងទៅណាដូចកូនបិសាចចឹងវាខុសពីមនុស្សធម្មតានៅនឹងភូមិមួយខាងកើតខ្លោងទ្វារនគរពារាណសីក៏ប៉ុន្តែវាមានរឿងរ៉ាវជាមួយនឹងនាងបញ្ញាបាបីហ្នឹងពេលដែលព្រះរាជានគរពារាណសីនឹងឯងក្លែងខ្លួនព្រះអង្គយាងស៊ើបការពិតពីអ្នកស្រុកតើតេះឌីលព្រះអង្គរឿងអីយ៉ាងណានឹងស៊ើបមើលតើសរសើរព្រះអង្គរឿងអីគឺដើម្បីនឹងព្រះអង្គបានដឹងពីកំហុសពីព្រោះមាននរណាទៅចេះស្ដីថាបន្ទោសអីឲ្យស្ដាច់យោមានតែសរសើរទៅឆ្នៃព្រះរាជាលោកជ្រាបណាព្រះរាជាបានជ្រាបក្នុងសេចក្តីហ្នឹងដើរចូលទៅក្នុងភូមិស្រុកហ្នឹងស្ដាប់អ្នកស្រុកនិយាយគ្នាបន្លំខ្លួនខ្លែងខ្លួនហ្នឹងពេលយប់ចឹងណាដល់ទៅក៏ដល់ភូមិកន្លែងហ្នឹងទៅភូមិកន្លែងហ្នឹងនាងបញ្ញាបាបីហ្នឹងតែវាចម្រើនវ័យមកហើយចេះសំណុំចេះអីហើយណៃប៉ិនតែនៅលេងជាមួយក្មេងៗចឹងពេលហ្នឹងរត់ចូលរត់ឡើងទៅប៉ះនឹងព្រះជាណាប៉ះនឹងព្រះជាហើយកោណាលៈបរមពុរិស័ទហ្នឹងបានសម្ដែងហើយតែព្រះជាហ្នឹងគឺយើងហ្នឹងក្នុងកាលនោះបានជាយើងវាដឹងរឿងហ្នឹងគឺព្រះបរមពុរិស័ទអាចប៉ះទៅព្រះជាក៏ចាប់ដៃនៅពេលដែលប៉ះហ្នឹងចាប់ដៃជួយទប់កុំឲ្យដួលនោះស្រាប់តែញួរជួយដល់បេះដូងរបស់ព្រះអង្គហ្មងចឹងដោយអំណាចនៃសម្ផស្សដោយអំណាចនៃសម្ផស្សថតថាពៈដែលប៉ះព្រះហោះហ្នឹងចឹងគឺសម្ផស្សនឹងប្រកាសឡើងដូចជាទឹកមកហ្មងទៅណាញួរជួយដល់ព្រះអង្គហើយរូបរាងដោយកូនបិសាចចឹងជើងនោះមានវែងមានខ្លីមានធំមានតូចដៃនឹងក៏ដូចគ្នាខ្លួននឹងក៏មានធំមានតូចភ្នែកនឹងមួយបាស់ទៅលើមួយបាស់ទៅក្រោមអាមួយធំអាមួយតូចច្រមុះនឹងដូចផ្លែក្រូចចឹងទៅមាត់នឹងវាចទៅក៏ប៉ុន្តែព្រះរាជាទប់រាជគេអត់បានទេសំផស្សនឹងគឺថាញួយរំជួតញួរំជួយទៅតែម្ងចេះណាត្រង់ខ្ញុំថានឹងចង់ត្រូវផងណាដល់សំផស្សនឹងជាទឹកព្រះជាស្រឡាញ់ម្ងទុកព្រះកិនឹងមិនបានចង់ចាប់ចង់ប៉ះសាច់គេនឹងម្ងទេប៉ះទៅនឹងយើងដឹងហើយថាសាច់នឹងស្រីទៅទន់យ៉ាងណែណាទេណាតន់តែណាបណ្ដានេះវាមិនមែនត្រឹមតែទន់ធម្មតាទន់ទៅវាឆក់យកអាសេចក្ដីស្រឡាញ់នឹងមកហ្មងហ្នឹងចឹង
ណាចង់តែប៉ះចង់តែស្ទាបចង់តែងែលនឹងគេថារូបវាអាក្រក់បិទភ្នែកងែលទៅណាសួរថាអ្នកឯងមានប្តីហើយទៅអត់ទេទូខ្ញុំអត់មានប្តីអត់មានស្គាល់តែស្ដាច់ទេខ្ញុំមានប្តីណាអញ្ចឹងយើងត្រូវការនាងជាប្រពន្ធទេខ្ញុំទៅប្រាប់ម៉ែឪខ្ញុំសិននាងនឹងមានផ្ទះនៅតែឯងចឹងនៅតែឯងម៉ែឪនៅផ្ទះមួយផ្សេងទៀតម៉ែឪឲ្យកូននឹងនៅតែឯងរូបវាអាក្រក់ពេកនៅទៅសូមទានគេក៏សូមទៅអីក៏អីទៅហើយតែជួយចាំជួយទំនុកបំរុងជួយអីអញ្ចឹងហើយកូននឹងជោគចិត្តលេងគ្នាឯងទៅព្រមនៅអញ្ចឹងទៅចឹងរត់ទៅទាំងយប់ប្រាប់ម៉ែឪប្រពន្ធម្ដាយថាអើមានបរោះណាចង់បានខ្លួនឯងជាប្តីយកគេទៅស្រួលអត់ទាំងមកមើលកូនប្រសានៅទៅទៀតទាំងនាងនោះមកបានពរាជានៅជាមួយទាំងយប់នឹងឯងហើយព្រះជាជាប់ជំពាក់នឹងថតថាពាក់នឹងយកឡើងភៀសខ្លួនមកមកទាំងយកទៅទាំងយកណាមកពីជាតិមុននាងបញ្ញាបាបីនឹងក៏កើតជាកូនអ្នកក្រដែរជាអ្នកកំសត់ដែរទេធ្វើដីភក់លេជាមួយល្មក់គោជាមួយចំបើងអីអីអញ្ចឹងទៅដើម្បីធ្វើជាជាងផ្ទះព្រះបច្ចេកពុទ្ធមួយអង្គលោកនៅនឹងណាគូហៀបភ្នំមានញក់មួយហើយលោកត្រូវការដីនឹងយកទៅបិទកន្លែងខ្យល់ប្រហោងខ្យល់នោះលោកត្រូវការដីនឹងណាដូច្នេះលោកកាន់បាតនិមន្តទៅមកដល់កន្លែងនាងនឹងកំពុងតែធ្វើអាដីនឹងអានឹងពីជាតិមុននៃនាងបញ្ញាបាបីនឹងខឹងហ្មងយើងខឹងព្រះវិជ័យកពុទ្ធបាត្រង់អាខឹងហ្នឹងសម្លឹងទៅធ្វើមាត់វាទៅធ្វើដៃទៅជើងទៅត្រង់អាដីមកសុំដែរដីអញ្ចឹងគាត់អាដីមកសុំនៅសម្លក់សម្លឹងចិត្តអាក្រក់កើតឡើងត្រាប់តែព្រះវិជ័យកពុទ្ធគង់នៅស្ងៀមញញឹមពភៈដូចប្រចាំពេញវងមកអញ្ចឹងមើលទៅម្ដងទៀតអូអញស្ដីឲ្យមិញស្មានតែខឹងអត់ខឹងក៏កើតចិត្តចូលចិត្តឡើងវិញពូតដីមកដុំល្មមដាក់ចូលបាតហ្នឹងដាក់ទៅក្នុងបាតទៅព្រះជ័យពុទ្ធយកដីហ្នឹងមកធ្វើជាងបិទខ្យល់វាមានប្រហោងខ្យល់ចូលប៉ណ្ណឹងនាងហ្នឹងតែអត់មានទៅទេវលោកទៅអីណាមកកើតជានាងបញ្ញាបាបីហ្នឹងដោយអំណាចនៃការខឹងក្រោតហ្នឹងវាតាមមកអាខ្មៅឲ្យផលខ្មៅអាសឲ្យផលសទៀតណាអាខ្មៅហ្នឹងបាបកើតមកអាបាបហ្នឹងវាឲ្យអញ្ចឹងដោយសារទុះនៃការខឹងក្រោតហើយមិនខឹងទៅចំណាចំព្រះវិជ័យកពុទ្ធទេនេះបាបវាមានឧបនិស្សយបច្ច័យកើតឡើងមកអាភ្នែកស្រឡក់ស្រលឹងអាពេតមាត់ស្អីហ្នឹងទៅអាធ្វើច្រមុះមរិចមរិចដាក់ព្រះវិជ័យកពុទ្ធទៅមកវិញទាំងអស់ទាំងដៃទាំងជើងអីហ្នឹងប៉ុន្តែអានិសង្ឃដែលបានឲ្យដីទៅនោះណាពូតដីច្បាច់ដីទៅនេះកម្លាំងដីដែលពូតច្បាច់ទៅនេះគឺសម្ផស្សខ្លាំងនៅនឹងដៃនោះហ្មងចឹងណាហើយវាមិនមានតែដៃណាវាមានពូជដែលរៀបចំឲ្យសម្ផស្សនឹងផ្សព្វផ្សាយពេញកាយទៅទាំងអស់ចឹងបានជាពរិជាជាប់ជំពាក់នឹងថោតថាពាក់នឹងមែនទេចឹងណាមកនឹងអត់មានចង់មកមើលរូបទេមកតែយប់មានតែល្អអីរូបប៉ុន្តែតែបានប៉ះហើយគឺថាចិត្តនឹងវាបាត់ទុក
បាត់កង្វល់ទេណាអាដែលសេចក្តីសប្បាយវាកើតឡើងលោភៈវាកើតឡើងនឹងផោតឆាប់ពៈហ្នឹងវាអណ្ដែតដូចជានាំគ្នាហោះអញ្ចឹងណាអាហ្នឹងបានទៅជាប់ចិត្តនោះណាណាវាធ្វើឲ្យចិត្តហ្នឹងវាសប្បាយអត់មានខ្វល់ខ្វាយរឿងទុករឿងកង្វល់អីទៀតលោភៈដែលកើតឡើងប្រកបដោយរាគៈដ៏ខ្លាំងក្លាព្រោះតែផោតឆាប់ពៈនោះអីនឹងរឿងនាងបញ្ញាបាបីហ្នឹងថ្ងៃមិនទៀតពេលជិតដល់ម៉ោងទៅឲ្យអស់មួយរឿងទៅណាពេលមួយនេះឪពុកហ្នឹងក៏កើតរោគធ្លាក់ឈាមហើយមានគ្រូអីអីចឹងទៅមកមើលមកអីទៅថាជាបាលតលតែបាយបាយាស់លាយទៅដោយទឹកដោះមានទឹកខ្មុំមានស្ករគ្រោះអីនោះបានអាចព្យាបាលរោគធ្លាក់ឈាមនឹងបានតំណងជាកាពះមកទៅនោះទៅនោះត្រូវថាបាយបាយាស់ហ្នឹងអាចព្យាបាលមិនដឹងទៅរយណាទេយើងគឺអ្នកក្រអីម្លេះនោះព្រោះរឿងបាយហ្នឹងវាសម្រាប់តែគេអ្នកមាននេះនោះអ្នកក្រវាមិនដែលបានទទួលទានទេតែហិតក្លិនហ្នឹងតែដើរទៅចិត្តគេអ្នកមានទៅនិយាយចង់និយាយឡើងទៅទៅណែក្រែងលោកកូនប្រសាយើងទៅរួចបានដឹងមិនដែលឃើញកូនប្រសាផងទេបានតែនឹកថាឥឡូវមានកូនប្រសាហើយសួរកូនស្រីទៅប្តីកូនឯងទៅរួចបានដឹងទៅរួចអូខ្ញុំមិនដឹងទេចាំមើលខ្ញុំទៅសួរគាត់សិនណាចាំយប់គាត់មកដល់ពេលទៅអង្គុយសង្កត់ក្បាលបាជាគង់ធ្វើការຕົកអើកើតទុកផំផ្សំផងព្រោះពុកនឹងកាត់ឈឺនោះម្ដងនឹងដឹងថានាងនឹងមានអាការៈកើតទុកអញ្ចឹងសួរនាងកើតទុកអីណាហើយនាងអញ្ចឹងនាងកើតទុកអីអើនាងអូនផងនាងអូនផងណាណានាងអូនកើតទុកអីបានថាប្រាប់រឿងទៅទូលព្រះជាហើយសួរថាអញ្ចឹងបងឯងអាចរកបានទេបាយាស់ហ្នឹងជាឆ្នាំជាបាលឪពុកហ្នឹងអូខ្ញុំហ្នឹងនៅទៅរយណាទេព្រោះអាហ្នឹងវាសម្រាប់តែគេអ្នកមានព្រះជាអីនោះអត់មានដល់អញ្ចឹងទៅឃើញប្រពន្ធនៅតែកើតຕົកអញ្ចឹងក៏នឹកឃើញមិនអីទេចាំបងព្យាយាមនឹងរួចបានណាព្រះជាបានរីករាយសប្បាយជាមួយនាងនឹងរួចទៅក៏ចេញទៅយប់ទៅទៀតទៅណាទៅគិតទាំងគិតថាបើយើងយកនាងនេះមកនៅក្នុងព្រះនគរមនុស្សម្នានឹងថាយើងលប់សតិយកបិសាចមកធ្វើមហេសីគិតធ្វើយ៉ាងម៉េចដើម្បីយកមកឲ្យបានទៅដល់រោគឧបាយដល់អញ្ចឹងទៅស្អែកឡើងនឹងឯងថ្ងៃឡើងនឹងឲ្យគេដាំវត្ថុបាយាស់នឹងឲ្យត្រឹមត្រូវតាមតែនាងនឹងប្រាប់ទាំងអស់ហើយខ្ចប់ដាក់នឹងស្លឹកឈើទៀតស្លឹកឈូកយកមកខ្ចប់មួយនឹងគឺធម្មតាមួយទៀតនឹងឯងដាក់ស្នៀតសក់កែវមណីទៀតណាហើយតែចូឡាមណីស្នៀតសក់នឹងជាកែវមណីដាក់នៅក្នុងកញ្ចប់មួយទៀតពីរកញ្ចប់ណាពេលជប់ឡើងយកមកទៀតយកមករួចទៅ
រីករាយជាមួយនាងបញ្ញាបៃនឹងប្រាប់ថាឲ្យយកទៅឲ្យលោកឪពុកនឹងក៏ពិសាក៏ចប់នេះមុនណាអាក៏ចប់នឹងអត់មានស្ងៀតសក់ណាហើយអាចប់មួយទៀតនឹងចាប់ដល់ស្អែកដើមនាងនឹងបានយកទៅឲ្យឪពុកឪពុកនឹងគាត់ក្រានទទួលទានបានមួយចំណែកប៉ុណ្ណឹងវាជ្រួតជ្រាបសពសារពាងកាយចុះអ្នកក្រវាមិនដែលមានឲ្យជារស់អីជ្រួតជ្រាបប៉ុណ្ណឹងអូមានកម្លាំងព្រឹសឡើងទាំងរួចអណិតប្រពន្ធអណិតកូនទុកឲ្យកូនកូននឹងទទួលទានបានដល់3នាក់មកកញ្ចប់នឹងមានកម្លាំងកំហែងមែនទេហ្មងចឹងណារួចទៅមកកញ្ចប់ទៀតនឹងទុកវាស្រួលបួលណាចាំបន្តទៅពេលក្រោយអ្ហ៎មិនបានសើចខ្ញុំទេសតែជាប់គោះម៉ោងតិចចុះណាតែថាຕົកពេលក្រោយមិនຕົកអាមេធុបាយយ៉ាស់នឹងមកជាប់ទៀតហ្នឹងទៅពេលក្រោយណាដល់ទៅពេលស្អែកឡើងព្រះជាຕົកតែងប្រកាយហើយប្រាប់ថាទៅយកស្នៀតសក់មកឲ្យយើងអ្នកដែលទៅយកមកនោះថារស់អត់ឃើញបាត់អញ្ចឹងឆាប់ចាត់ចែងនៅឆែកឆែកក្នុងវាំងឆែកក្នុងព្រះនគររੂអត់ឃើញឲ្យឆែកក្រៅព្រះនគរទៀតនៅក្នុងតកូលអ្នកក្រក្រអីហ្នឹងហើយឆែករੂសັບគ្រប់ទៅទៅចំផ្ទះនាងនឹងឯងទៅហើយព្រះជាប្រាប់ទៀតមើលអាកញ្ចប់ស្អីស្អីហ្នឹងមើលឲ្យអស់គេទៅចាប់ឆែកឃើញនៅក្នុងអាកញ្ចប់បាយហ្នឹងចាប់ម៉ែចាប់ឪហ្នឹងមកថាហេអត់ទេខ្ញុំអត់មានចៅខ្ញុំអត់លួចទេបាយហ្នឹងគេយកមកឲ្យខ្ញុំទេណាណាកូនស្រីខ្ញុំសួរកូនស្រីនឹងទៀតកូនស្រីនឹងថាប្តីខ្ញុំយកមកប្តីនាងមួយណានៅឯណាថាអត់ទេខ្ញុំមិនដែលឃើញហងមកតែយប់ហើយបើអ្នកឯងរស់ប្តីអ្នកឯងមិនឃើញទេគឺងាប់ឲ្យទាំងអស់គ្នាហ្នឹងទាំងម៉ែទាំងឪទាំងនាងហ្នឹងពុកម្ដាយនឹងយំហើយអញ្ចឹងទៅរាជបរោះក៏ទៅក្រាបទូលព្រះរាជាព្រះរាជានឹងចាត់ឲ្យគេមកសួរទៀតតើអាចចំណាំចាំអីទេប្តីរបស់នាងនឹងថាខ្ញុំចំណាំរូបអត់បានទេព្រោះយប់នឹងនេះមិនដឹងមុខមាត់មិនទេប៉ុន្តែបើឲ្យខ្ញុំចាប់ដៃខ្ញុំចំណាំបានប្រកែរឿងស្គាល់ដៃទាំងព្រោះណាអញ្ចឹងព្រះរាជាថាបើអញ្ចឹងប្រជុំប្រុសប្រុសទាំងអស់ដើម្បីឲ្យនាងនឹងចាប់ដៃធ្វើជាវាំងនួនមួយបិទចោះប្រហោងវាំងនួននឹងសម្រាប់ឲ្យលូកដៃទៅនៅពេលដែលចាប់ដៃនឹងបាំងវាំងនួនទាំងមិនឲ្យឃើញមុខទេដើម្បីឲ្យវាមូលអារម្មណ៍ទៅតាមពិតព្រះរាជានឹងមានឧបាយកលយ៉ាងម៉េចយ៉ាងម៉េចចាំមើលស្ដាប់តទៅទៀតណាណាហើយតែនាំនឹងនាងនឹងមកបង្ហាញគេនឹងសិនអាមុនដំបងនឹងចូលវាំងនួននឹងម្នាក់កថាងាប់ហ่านឹងអាណាទៅធ្វើប្តីវាទេម្នាក់ញាក់សាច់ចឹងកពីថាអញ្ចឹងព្រឺខ្លួនហ្មងគ្រាន់តែឃើញខ្លួនគ្រាន់តែឃើញរូបនាងហ្នឹងហើយឲ្យនាងហ្នឹងចូលទៅក្នុងវាំងនួនទៅម្នាក់ហុចដៃទៅញាក់ប្រើតហ្មងចឹងណាញាក់ប្រើតនឹកឃើញអើយបើសិនជានាងនឹងបានរួចខ្លួនមកអស់ដីស្រែចំការអស់មាសអស់ប្រាក់អីក៏បានឲ្យតែបានមកធ្វើប្រពន្ធព្រះរាជានឹងចង់អញ្ចឹងទេចង់ឲ្យមហាជនទាំងអស់ដឹងអំពីសម្ផស្សរបស់នាងហ្នឹងចង់ឲ្យគេដឹងអញ្ចឹងដើម្បីដល់ពេលព្រះអង្គយកមកហ្នឹងឲ្យគេយល់ថាដែលព្រះអង្គជាប់ជំពាក់ប្រតិយហ្នឹងនឹងសម្ផស្សហ្នឹង
កុំឲ្យគេថាព្រះអង្គឆ្កួតណាណាឧបាយរបស់ព្រះរាជានឹងអញ្ចឹងទេម្នាក់ម្នាក់គឺថាញួរញាក់សពសាច់ទាំងអស់ទាំងនាងនឹងគ្រាន់តែចាប់ដៃគ្រាន់តែសម្ផស្សបាតដៃចាប់នឹងគឺអត់ទុកថ្មដីបានទេណាហើយកំពីប្រាប់ប៉ុណ្ណេះទៀតចាប់រួចអញ្ចឹងទៅអត់ដកដៃអាអ្នកលោកទៅឲ្យចាប់នឹងណាតលតែអ្នកធ្វើការនឹងដាក់មកមិនពាត់ទៅបាក់អូភ្ញាក់ខ្លួនណាណាធួនធួនដល់ប៉ុណ្ណឹងណាទាំងណាឆ្លឹកតលគេវាយភ្ញាក់ខ្លួនគ្រប់គ្នាទាំងអស់អញ្ចឹងទៅគិតស្រៀងស្រៀងគ្នាគិតចង់បាននាងនឹងឯងមកធ្វើជាភរិយាចង់ឲ្យមកនៅជាមួយសម្ផស្សនឹងវាជ្រួតជ្រាបទៅធ្វើឲ្យភ្លេចភ្លាំងអស់រហូតអត់មានខានារាជាប្តីព្រះជានឹងណាឲ្យវាច្បាស់លាស់យើងទៅដែរទៅព្រះជានឹងប្រាំតែលោកកោះចូលទៅអ្នកនោះស្រែកយ៉ៃហ្មងទៀតនេះប្តីខ្ញុំបានព្រះជាប្រកាសឡើងថានាងនឹងសំជាភរិយារបស់អ្នកណាទាំងអស់គ្នាក៏បានស្រែកថាសំជារបស់ព្រះជាហើយណាព្រមដោយខ្លួនឯងហ្មងយើងដឹងថាសំជារបស់ព្រះជាហើយដោយសម្ផស្សទឹកហ្នឹងបានព្រះជាប្រកាសទៅថារឿងវាចេះរឿងឈ្លៀតស្អអីហ្នឹងក៏ជារបស់យើងអីចឹងប៉ុន្តែដើម្បីឲ្យអ្នកទាំងអស់គ្នាហ្នឹងបានដឹងអំពីសម្ផស្សរបស់នាងហ្នឹងយកមកអភិសេកជាមហេសីទាំងមិនមែនម៉ាក់ល្មមទេញ៉ាងបញ្ញាបាបីហ្នឹងមហេសីព្រះរាជានគរពារាណសីទាំងហើយព្រះរាជានឹងគឺព្រះបរមពុទ្ធសាសនាណាឆ្លក់វងវែងជាមួយនាងបញ្ញាបាបីហ្នឹងអត់វានិច្ឆ័យក្តីទេណាឆ្លោះដណ្ដើមដីគ្នាអីដាក់នែឯងទៅអញអត់កាត់ក្តីឲ្យទេជាប់ជាមួយនាងបញ្ញាបាបីអត់វានិច្ឆ័យក្តីឲ្យពជារះហើយមនុស្សស្រីទៀតទាំងអស់ដែលស្អាតស្អាតរូបដូចទេវសោព្រះជាឈប់មើលមុខទាំងអស់ទេណាឈប់មើលមុខនឹងមិនខ្ញុំថែមទេណាកំពីនិយាយទេត្រាប់តែរឿងរ៉ាវហ្នឹងវាមានតទៅទៀតនាងនោះច្នែនវាកើតអារឿងច្នែនទេច្នែនមិនល្អទេណាច្នែនទេគឺយើងអន់ជាងគេហើយតែយើងច្នែននឹងគេនិយាយពីចំណែនបន្តិចទៅយើងគួរតែថាត្រេកអរនឹងការមានបានវ័យវ័យរបស់អ្នកតន្ត្រីណាពីព្រោះវ័យវ័យដែលមានហេតុផលទាំងពីកាលណាពីយើងគិតជឿទៅមិនចំណែនទេការចំណែននេះជាការបិទរោចិត្តខ្លួនឯងផងបាបផងអាប់អោនណាព្រោះតែចំណែននឹងផងមនុស្សអ្នកលេងគង់គេលើកតម្កើងគ្នាគាត់អ្នកលេងអ្នកល្អលើកតម្កើងអ្នកល្អតែមនុស្សដែលមានចរិតជាស្រីចំណែនអត់ចេះលើកតម្កើងណាទេណាអានឹងគឺជារឿងអាប់អោនទៅមែនទែនតែមានទោសខ្លាំងណាដោយការប្រព្រឹត្តព្រោះចំណែនមើលពីខុសលោសកៈអីហ្នឹងចិត្តតែរឿងចំណែនពីជាតិមុនមកប៉ុន្តែរឿងនេះវាកើតទៅជាការចំណែនអញ្ចឹងពីព្រោះព្រះរាជាឈប់ទាំងមើលមុខណាដល់អញ្ចឹងកើតរឿងចំណែនស្រាប់តែរឿងរ៉ាវវាកើតឡើងនាងបញ្ញាបៃហ្នឹងនិមិត្តយល់សពឃើញជីកលើក្បាលតម្រៃប្រដាប់ទៅដោយអលង្ការហើយលូកដៃទៅស្ទាបអែលប្រចាំដែងទៀតទៀតតាមនិមិត្តនេះពិតប្រកបបានជាមហេសីនៃព្រះរាជាពីនគរណាគឺបានប្តីជាស្ដេចពីរទៀតតាមនិមិត្តហ្នឹងទៅបានព្រះរាជាជាស្វាមីពីរព្រះអង្គត
តែព្រះជាចង់ដឹងថាម៉េចបានជាមហេសីនិមិត្តអីផ្លែចម្លែកម្លេះហៅហៅមកទេហើយរឿងហ្នឹងវាដឹងមុនដល់ពួកនាងនាងនោះរឿងយល់សពហ្នឹងហើយហៅហៅឲ្យមកទេហ្នឹងពួកនាងហ្នឹងសោកហៅឲ្យស្រេចចឹងសោកហើយស្រេចណាពួកដល់ហៅហ្នឹងមកទេដែលនាងនឹងយល់សពឃើញជីកលើក្បាលតម្រៃប្រដាប់ទៅដោយអលង្ការគឺជានិមិត្តនៃមរណៈរបស់ព្រះអង្គទៅទៅទេចឹងហៅនឹងស៊ីសណូកណាហើយដែលនាងនឹងលូកដៃទៅង្អែលប្រចាំនឹងគឺជានិមិត្តដែលនាងនឹងនាំប្រចាំមិត្តមកសម្លាប់ព្រះអង្គទៅដើមនគរព្រះជាថាអញ្ចឹងយើងធ្វើម៉េចភ័យបដាយណាបានចាត់ចែងដាក់នាងនឹងឯងក្នុងទូកមួយបន្តែតាមតលេគង្គាចឹងបន្តែមិនសម្លាប់ទេនឹកសំណោះសំផោះដៃបន្តែទៅនៅត្រូវមកខាងនគរមួយទៀតឈ្មោះពេវរីចឹងណាព្រះជានគរពេវរានសីឈ្មោះពកៈណាឈ្មោះពកៈព្រះបរមពុរិស័ទណាព្រះជានគរពេវរានសីនៅត្រើយម្ខាងនោះគឺនគរពេវរីព្រះជានឹងឯងទៅនាំបរវាសេនាបតីអីទៅស្រង់ទឹកនៅពីខាងក្រោមដល់ពេលទូកនឹងដែរទៅសេនាបតីថាទូកបោះទូលសង្គមព្រះជាថាសេនាបតីឯងយកទូកទៅប៉ុន្តែស្អីស្អីនៅក្នុងទូករបស់យើងណាអត់តាំងនឹងឃើញនាងនឹងផងទៀតតាំងនឹងឃើញទូកលឹមលឹមមកហើយដល់មកទៅនាងនឹងដេកក្រាបទៅដល់ពេលងើបឡើងបានឃើញព្រះជាដាក់រតនៈដាក់អាហារភោជនអីទៅទាំងអស់ក្នុងទូកនឹងទៅដល់ទៅបានព្រះជាសួរនាងនឹងនិយាយពីក្នុងទូកមករៀបរាប់ខ្ញុំនឹងជាអាចែព្រះជាថាអូយវិសាចមកពីណាវើយបាននាងនឹងថាទេខ្ញុំមហេសីរបស់ព្រះជានគរពរិនិស័យរឿងរ៉ាវវាចេះវាប្រាប់តាមសេចក្តីនឹងទៅអត់មានកុហកទេតាមពិតទាំងអស់ហើយសម្ផស្សរបស់នាងបញ្ញាបៃល្បីមកចម្ពោះទ្វីបហើយដល់ទៅព្រះជាអត់បានឲ្យនាងនឹងចាប់ដៃឯណាវានគរផ្សេងហ៎អត់បានទេណាហើយដល់ទៅលឺល្បីអញ្ចឹងចង់ឲ្យចង់ប៉ះគេដែរតែទៅចាប់លើកដៃគេចុះពីទូកមកចឹងគ្រាន់តែប៉ុណ្ណឹងអាសម្ផស្សនឹងវាជ្រាបចូលមកក្នុងបកាយព្រះជាជឹកដល់បេះដូងចឹងបាទដល់អញ្ចឹងក៏បានយកធ្វើជាភារយាជាមហេសីទៅរឿងវាល្បីទៅដល់បាទព្រះនិស័យឯនោះស្ដាយមហេសីណាស្ដាយនឹកសំណោះឡោះឡៃលើកកងតបមកហ្មងចឹងលើកកងតបមកឈមមុខផ្ញើសារមកបើឲ្យនាងបញ្ញាបាបីជាមហេសីយើងវិញអាហ្នឹងអត់អីទេបើមិនឲ្យច្បាំងព្រះជាពេលវេលាច្បាំងក៏ច្បាំងអត់មានប្រកលឲ្យលើកតបមកហ្មងទេនិយាយពីកងតបឯណោះណាកងតបឯណោះវាខ្សឹបខ្សៀវត្រូវគ្នាអត់មានខឹងអីគ្នាយើងមិនត្រូវសម្លាប់គ្នាព្រោះហេតុតែព្រះជាតណ្ដៅមេត្តាក្រៀមទៅវើយនិយាយគ្នាណាណាប្រកាសប្រាប់គ្នាមិនត្រូវសម្លាប់គ្នាទេហើយបានប្រជុំគ្នាទៅនៅពេលដែលប្រជុំមុខដាក់គ្នាហ្នឹងបានរៀងខ្លួនហ្នឹងមកក្រាបទូលព្រះជាថាកុំច្បាំងគ្នាអីព្រះអង្គហើយចែកគ្នាទៅ
ព្រះជាថាអញ្ចឹងក៏បានណាចែកក៏ចែកព្រះជាពេលវេលាក៏ព្រមព្រះនិស័យនេះក៏ព្រមធ្វើជាវិមានមួយនៅក្បែរមាត់ទឹកនឹងម្ខាងម្នាក់ណាដាក់វែងគ្នា7ថ្ងៃម្នាក់ទៀតណាវែងគ្នានឹងនាងបញ្ញាបៃបានស្ដាច់ពីនគរព្រះជាទាំងពីរនឹងជាស្វាមីទាំងហើយកូនាលៈនឹងបានបន្តទៅទៀតថាយើងដឹងយើងដឹងនាងបញ្ញាបៃនឹងរួចតែមួយអាទិត្យពីនគរព្រះនសីចុះទៅកាន់នគរពេលវរីទៅត្រូវរើគ្នាជាមួយអ្នកអំទូកនោះបានអ្នកអំទូកម្នាក់ទៀតទោះជាយើងដឹងហើយក៏យើងអត់អាចលែងយ៉ាងបានដែរព្រោះសំផស្សហ្នឹងគឺជាទីពេញចិត្តរបស់យើងហើយរឿងហ្នឹងប៉ុណ្ណឹងដល់កន្លែងហ្នឹងបានជាប់ហើយណាសម្រាប់ត្រង់ដែលថាកូណាលៈព្រះបរមពុរិស័ទដែលជាតវៅហ្នឹងរីពលរៀបរាប់អំពីការវង្វេងវង្វាន់ដោយសារតែភរិយានឹងឯងចង់ច្បាំងគ្នាក៏ដោយសារភរិយានឹងឯងហើយជាប់ជំពាក់ទៅនឹងសំផស្សហ្នឹងហើយសំផស្សហ្នឹងជាទឹកដោយអានិសង្ឃដែលបានថ្វាយដីដល់ព្រះវិជ័យកពុទ្ធហ្នឹងណាចឹងប៉ណ្ណឹងចោះហួសម៉ោងទៅគេដោយអំណាចនៃសេចក្តីជ្រះថ្លានៅក្នុងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធទាំងពុកតនាគុណចាស់ទាំងញាតិញោមទាំងស្រីទាំងប្រុសស្ដាប់ព្រះធម៌សំដីរឿងនាងបញ្ញាបៃហ្នឹងក៏ខ្ញុំក៏បានបានអានទៅក៏បានចាប់យកនៃសេចក្តីថាទាំងប្រុសទាំងស្រីហ្នឹងមានតែការដែលយើងចូលមករកព្រះធម៌តែប៉ុណ្ណោះដែលព្រះធម៌ហ្នឹងអាចជួយឲ្យយើងរួចផុតពីអំណាចនៃកិលេសមានតែព្រះធម៌នឹងឯងនឹងជួយយើងឲ្យរួចផុតអំពីអំណាចនៃសេចក្តីទុក្ខសោកអំពីកំហុសគ្រប់យ៉ាងទាំងអស់នៅក្នុងជីវិតនេះទាំងប្រុសទាំងស្រីមែនទេទៀតណាដែលយើងចូលមករកព្រះធម៌ទៅព្រះធម៌នឹងនាំឲ្យមានការចម្រើនរុងរឿងរួចផុតអំពីសភាពអាប់អោនគ្រប់យ៉ាងទាំងអស់មានតែព្រះធម៌ប៉ុណ្ណោះដែលធ្វើឲ្យអណ្ដែតរួចផុតពីសេចក្តីទុក្ខសោកចូលដល់សេចក្តីស្ងប់រម្ងាប់ដែលជាសេចក្តីសុខសាន្តដ៏យ៉ាងត្រៃលែងទាំងសូមអនុមោទនាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសូមឲ្យជាសត្វបានសេចក្តីទុំទៅដែលដល់ហើយនៅជាសានបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមជាសានបានសេចក្តីសោកទៅហោង